بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوم جو دال حديث تي بي روي سام سبوت نقرن كتاب ني بوجين طوبي حديث بمون نقرأ حديث أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: المسلم أخو المسلم، لا يخونه ولا يكذبه ولا يخذله، كل المسلم على المسلم حرام، دمه وعرضه وماله ودمه. التقوى هاهنا بحسب امرئ من الشر أن يحقر أخاه المسلم. رواه الترمذي. ในครั้งฮะดีษนี้นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมบังฮายปราบยิงเปียปอนตะหนึ่งประการมวยจํานวนได้ในอิสลามมันอาจធ្វើដាក់អ្នកอิสลามបាននោះទេจังสื่อថាតើประการទាំងនោះជាអ្វីខ្លះដែលនបីសាមហាមិនឲ្យបំពេញទៅលើគ្នាទៅវិញទៅមកហ្នឹងគឺមាននៅក្នុងហាឌីសអប៊ីហ៊ុរៃរ៉ារ៉ាឌីយ៉ាឡោះអានហូបាននិយាយថានបីសល់ឡឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអលមូស្លីមអខុលមូស្លីមអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺជាបងប្អូននឹងគ្នាយ៉ាងពួកកន្លែងហ្នឹងដូចទៅនឹងហាឌីសមុនចឹងដែរពួកហាឌីសមុនប្រាប់អញ្ចឹងហាឌីសនេះក៏និយាយចឹងដែរប៉ុន្តែវាមានចំណុចខ្លះគឺខុសគ្នាអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺជាបងប្អូននឹងគ្នាយ៉ាបងប្អូនគ្នានៅក្នុងសាសនាអ៊ីស្លាមដោយសារតែអ្នកអ៊ីស្លាមគឺនាំគលីម៉ាអាស្ហាឌូអលឡាហ៊ីឡាឡោះវ៉ាអាស្ហាឌូអានមូហាំម៉ាឌរ៉ាស៊ូលឡោះទាំងអស់គ្នាអញ្ចឹងនៅពេលអ្នកដែលគាត់នាំគលីម៉ាហ្នឹងហើយគឺគាត់ជាបងប្អូននឹងគ្នានៅក្នុងសាសនាអ៊ីស្លាមហើយលាយខូនូហូវឡាយកទីបូគឺគេមិនអាចបោកប្រាស់គ្នាមិនអាចកុហកភូតកុហកគ្នាបានទេមានន័យថាអ្នកអ៊ីស្លាមមិនអាចបោកប្រាស់ឬក៏ភូតភរកុហកអ្នកអ៊ីស្លាមបានឡើយនេះនៅវាស្រាំប្រាប់យ៉ាងដូចនេះណាតែប្រសិនណាបើយើងភូតភរកុហកឬក៏យើងបោកប្រាស់អ្នកអ៊ីស្លាមដូចគ្នាយើងមានស៊ីហ្វាតមួយក្នុងចំណោមស៊ីហ្វាតស៊ីហ្វារបស់ពួកមូណាហ្វិកនោះវិញពោះស៊ីហ្វាមូណាហ្វិកគឺបោកប្រាស់និយាយកុហកក្បត់ពាក្យសន្យាអាហ្នឹងជាស៊ីហ្វាតរបស់ពួកគេតែអ្នកអ៊ីស្លាមដែលពិតប្រាកដណាគឺមិនបោកប្រាស់គ្នាហើយក៏មិនក្បត់គ្នានោះទេលាយខូនូហូវឡាយកទីបូវឡាយខឌូលូហើយណាប៊ីប្រាប់ទៀតថាក៏មិនបោះបង់ចោលការជួយគ្នាដែរមានន័យថាអ្នកអ៊ីស្លាមត្រូវតែចេះជួយគ្នាត្រូវតែចេះជួយការពារគ្នាចេះយកអាសាគ្នាទៅវិញទៅមកចេះឲ្យតម្លៃគ្នាអាហ្នឹងគឺអ្នកអ៊ីស្លាមពិតប្រាកដតែនៅពេលណាដែលយើងមិនឲ្យតម្លៃអ្នកអ៊ីស្លាមដូចគ្នាទេមានន័យថាយើងខ្វះសីលធម៌ល្អមួយក្នុងចំណោមសីលធម៌ល្អដែលអ៊ីស្លាមបង្កប់ប្រាប់ឲ្យយើងមាននោះហើយឡាយខូនូហូវឡាយកទីបូហូវឡាយខឌូលូគុលលមូស្លីមអាឡាលមូស្លីមហារ៉មណាប៊ីប្រាប់ថាអ្នកអ៊ីស្លាមទាំងអស់ទៅលើអ្នកអ៊ីស្លាមដូចគ្នានោះគឺហារ៉ាមគឺហាមមានន័យថាអ្នកអ៊ីស្លាមគឺហាមឃាត់ទៅលើអ្នកអ៊ីស្លាមដូចគ្នាអេរូដូហូអំពីកិត្តិយសរបស់គាត់ហាមយើងមិនឲ្យយើងប៉ះពាល់កិត្តិយសរបស់អ្នកអ៊ីស្លាមដូចគ្នាទេបរិហាគេហែកហួរគាត់ឬក៏និយាយរឿងអាស្រូវពីគាត់អីទាំងអស់ហ្នឹងគឺសុទ្ធសឹងតែច្បាប់អ៊ីស្លាមហាមឃាត់ទាំងអស់ណាពួកពកោចូលនិយាយដើមគេវមាលូហូហើយនឹងទ្រព្យសម្បត្តិមានន័យថាអ៊ីស្លាមគឺហាមមិនអោយបំពៀបំពៀនទ្រព្យសម្បត្តិអ្នកដទៃទេហាមមិនអោយយកហាមមិនអោយលួចប្លន់ហាមមិនអោយប៉ះពាល់ទ្រព្យសម្បត្តិរបស់អ្នកអ៊ីស្លាមដូចគ្នាទេបើទោះបីជាអ្នកនឹងមិនមែនអ្នកអ៊ីស្លាមក៏ដោយណាក៏យើងជាអ្នកអ៊ីស្លាមនេះមិនត្រូវទៅយករបស់គេនោះដែរពួកជាហក់របស់មនុស្សជាតិដូចគ្នាវ៉ាដាមូដាមូនឹងគឺឈាមមានន័យថាអ៊ីស្លាមគឺហាមឃាត់មិនអោយសម្លាប់គ្នាទេតែច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យបាននៅពេលណាដែលមានសារ៉ាត់មានលក្ខខណ្ឌរបស់វាណាដូចជាក្នុងរឿងកេសរអញ្ចឹងណាសម្រាប់គេមានផតាងត្រឹមត្រូវគឺច្បាប់អ៊ីស្លាមត្រូវតែសម្រាប់វិញហើយយោងទៅតាមច្បាប់អ៊ីស្លាមដែលមាននៅក្នុងអល់កូរ៉ានឬកូរ៉ានហើយនឹងប្រការផ្សេងផ្សេងទៀតដូចជាគាត់ទៅស៊ីណាគាត់មានគ្រួសារទៅហើយណាតែគាត់ទៅធ្វើប្រវត្តិប្រការនឹងទៀតគាត់ពាក់កណ្ដាលខ្លួនគប់តតែស្លាប់នឹងច្បាប់អ៊ីស្លាមតម្រូវឲ្យធ្វើយ៉ាងដូចនេះក្នុងប្រទេសអ៊ីស្លាមគ្រប់គ្រងដោយអ្នកអ៊ីស្លាមតាមច្បាប់អ៊ីស្លាមគឺតែធ្វើបែបនេះឯងតែបើមិនអញ្ចឹងទេដូចជាយើងធម្មតានេះ
ពេលបច្ចុប្បន្ននេះនៅស្រុកខ្មែរយើងនេះគឺហាមដាច់ខាតហ្មងប្រកាសទាំងអស់ហ្នឹងគឺមិនអាចឲ្យប៉ះពាល់ដល់អ្នកអ៊ីស្លាមបាននោះទេ كل المسلم على المسلم حرام عرضه وماله ودمه អ្នកអ៊ីស្លាមគ្រប់រូបគឺហាមមិនឲ្យទៅប៉ះពាល់ហាមមិនឲ្យទៅបៀតបៀនធ្វើបកាក្រក់ដល់អ្នកអ៊ីស្លាមដូចគ្នាមានថាឲ្យតម្លៃគ្នាឲ្យលើកកិត្តិយសគ្នាទៅវិញទៅមក អត្តកវ៉ាហូណានប៊ីប្រាប់ថាការតកវ៉ាការកោតខ្លាចទៅចំពោះអល់ឡោះស្បាតើនៅត្រង់នេះពួកហ្នឹងសំដៅទៅលើចិត្ត ណាប្រសិនណាបើចិត្តយើងតកវ៉ាទៅចំពោះអល់ឡោះស្បាតើកោតខ្លាចទៅចំពោះទ្រង់គឺយើងមិនហ៊ានទៅធ្វើអ្វីដែលប៉ះពាល់ទៅលើអ្នកអ៊ីស្លាមដូចគ្នាទេតែមួយចំនួនជាអ្នកអ៊ីស្លាមយើងនេះក៏ហ៊ានទៅបំពានទៅលើអ្នកអ៊ីស្លាមដូចគ្នាហ៊ានមួលបង្កាច់គេហ៊ានបរិហាគេនៅដីហ៊ានធ្វើនេះហ៊ានធ្វើនោះដែលជាប្រកាសក្រក់ដាក់អ្នកអ៊ីស្លាមដូចគ្នាទៅវិញអាហ្នឹងគឺទៅសៅធំមែនទេដូច្នេះបិស្លាមហាម
vinh a à năng bằng hai thà cót mấn mần miền sờ là thò rư có cót bật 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 cả muối để cho bài biết làm hàm khọt mà hào chía xì phát ở bộ mình nào phết thử vinh vì hai sư bìm rì em ai yah kia rõ khó hùl muslim nabi bà thà cực còn hào bỏ ra mình nè mưu mình nè đã cót miền bật cả rõ nụ đời cót mơ sra nè islam được nì cót mơ sra kê cót mân áo đầm lấy kê ai thà cọt nó thà cà bù rồi còn cọt miền ba rồi còn cọt miền ở quay bị say trên kế cọt từ mơ nghĩa là Islam đối nghĩa đấy kế nó mình miền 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 đối cọt trong anh ấy chỉ cho bài Islam hàm cọt nè hàm dân mình ở dân mơ nghĩa thế và cái nào dân mơ nghĩa kế từ sợ cho bài Islam hàm bị hai sự bên rễ mình sợ ai giặc kia rồi khó hú ẩn Muslim vấn đề khác cọt từ côn nhà cọt bản to bằng am cọt mưa nghĩa nó cứ sát sang tai mình ao đầm lại là Islam sát sang tai pa pol cái từ vô này đôi tay sát sang tai praka để cho bà Islam ham kho tặng ngon là anh chân dương tặng ngon như thế dương mình trời thưa praka na đã pa pol từ nơi Islam thế cái nào dương thưa đã pa pol ở cọt thì mới cọt cọt mình sợ chết thế dương thưa nó cứ bị từ xa hay nơi bên này đã cọt mình sợ chết nâng tưởng với để dương thưa đã cọt thế nữa hả cứ cho bà Islam can tại ham kho dương pro Islam bọn có prao dương nè ao dương thưa ở với đà lo lo sản phẩm nhà Islam đôi khi thưa ở với đà nhà Islam có chơi chết thưa ở với đà nhà Islam nó có sản phẩm cho riêng riêng anh cứ chưa praka môi lo à praka môi lo đấy miễn bằng hai nhà trong hadis này bí sau lo và lấy hiệu Islam nó hai cái trong anh này trong hadis này bằng hai thằng đó bên là đại dương thưa praka môi đây praka na đây là nhà Islam dương có sản phẩm cho có chơi chết anh cứ chưa praka lo anh này nó trong hadis này chúng sau đó mặc vĩnh nó không hay Disney cứ nửa bí sau lo và đấy hi và sản bàn hàm pran dương nè mình ở dương thưa prakana đã phá bỏ từ lời Islam được như thế prasanna bởi dương thọ thưa chẳng bị mùi máu chẳng tạo vật sống tu vì Allah subhanahu hai chôm chốt thớ chốt prapat praka từng hoàn thành tiệt anh ấn cứ bàn làm mát từng tuần giới làm mát từng ai khỏi bị Disney là هذا وصلى الله على نبينا محمد وعلى آله وصحبه والسلام عليكم ورحمة الله وبركاته.